1អេមិនប៉ាវចឹងទេប៉ាវម្ដង2នាក់សិនអោះ2នាក់យក2 2នាក់សិនអាឈ្នះ1អើអ្នកឈ្នះនៅស្ងៀមជីងក្រោយទៅស្ដាយគូមកឈ្នះ2ទៅទៀតអ្នកអ្នកចាញ់ទៅម្ដងទៅឈរម្ដងញ៉ាំអោះប៉ាវប៉ាវអេប៉ាវម្ដងទៀត1 2 3អេជីងក្រោយជីងក្រោយអោចាញ់ស្មើគ្នាចាវរហូតទៅចាវអានឹងចេញដូចគ្នាអញ្ចឹងឈរម្ដងសិនអោះប៉ាវប៉ាពីរអ្នកនេះម្ដងអ្នកពីរអ្នកនេះមិនសំប៉ាវនេះនេះនេះពីរអ្នកនេះអេពីរអ្នកប៉ាវអ្ហ1 2 3 1អេប៉ៅប៉ៅម្ដងទៀតហើយចេញលឿនអូចាញ់នេះចាញ់ដាក់ទៅខាងនោះទៅខាងនោះអូឈ្នះ3នាក់ឈប់ឈប់ឈប់មកណែមកនេះអរិយអរិយអានឹងអរិយវាមិនខំទេថាຕົកណាមកបាត់ហើយអូឥឡូវអានេះអាមិញនៅសອບមិញអាណាចាវ2នាក់មិញអានេះ2នាក់ហ្នឹងអាឥឡូវអា2នាក់ហ្នឹងប៉ៅមួយគេប៉ៅប៉ៅមួយអាឈ្នះ3នាក់នេះទៅប៉ៅឲ្យលឿនប៉ៅប៉ៅមួយសិនអេអត់ដឹងឯណាប៉ៅចាញ់គេគឺអត់បានណាឈ្នះអ្នកគ្រូចាញ់ណាខ្ញុំទៅទៅឥឡូវអានេះចាញ់ទៅខាងនោះនៅសល់ម្នាក់ទៀតអានេះអេកូនឯងឈ្នះចាញ់មិនចាញ់ទៅខាងនោះចាញ់4អានៅសល់មួយទៀតបន្តិចប៉ៅប៉ៅប៉ៅពីណាឯងមួយទៀតទៀតអាចាញ់តិចទៅខាងនោះអញ្ចឹងបាន3នាក់នេះអរគុណព្រះជាម្ចាស់3នាក់សូមព្រះជាម្ចាស់សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលដែលបានប្រទានលុយមកផែនដីនេះឲ្យទូបង្គំបានចាយក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែន1 2 3